តើអ្នកដឹងទេថាមានវត្ថុមួយដែលមនុស្សបង្កើតកំពុងហោះទៅទីដាច់ស្រយាលបំផុតនៃចក្រវាឡហើយវាកំពុងតែត្រៀមខ្លួននិយាយពាក្យថាលាហើយមកកាន់យើងជារៀងរហូត Voyager 1មិនមែនគ្រាន់តែជាយានអវកាសទេតែវាគឺជាអ្នកនាំសាររបស់មនុស្សជាតិបាញ់បង្ហោះតាំងពីឆ្នាំ 1977 ឥឡូវវាមានចម្ងាយជាង 21,000 លានគីឡូម៉ែត្រពីផែនដីទោះបីវាធ្វើដំណើរលឿនជាងគ្រាប់កាំភ្លើងរាប់សិបដងក៏សញ្ញាវិទ្យុដែលផ្ញើមកលើផែនដីខ្សោយជាងរលកសញ្ញា SM ធម្មតារាប់ពាន់លានដងទៅទៀតប៉ុន្តែ NASA នៅតែអាចស្ដាប់វាបានតាមរយៈ Deep Space Network អ្វីដែលសោកស្ដាយគឺថាមពលនុយក្លេអ៊ែររបស់វាជិតអស់ហើយនៅសល់តែប៉ុន្មានឆ្នាំទៀតប៉ុណ្ណោះវានឹងក្លាយជាខ្មោចយានហោះហើរក្នុងភាពងងឹតសូន្យឈឹងជារៀងរហូតសួស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងជជែកគ្នាអំពីដំណើរផ្សងព្រេងដែលវែងឆ្ងាយបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិតើបងប្អូនធ្លាប់ឆ្ងល់ទេថាតើយាន Voyager 1អាចធ្វើដំណើរទៅបានឆ្ងាយប៉ុណ្ណាមុននឹងយើងដាច់ការតាក់ទងជាមួយវាទាំងស្រុងរឿងរ៉ាវនេះបានចាប់ផ្ដើមនៅឆ្នាំ 1977 ពេលនោះយាន Voyager 1ត្រូវបានបង្ហោះឡើងដើម្បីទៅសិក្សាប្រព័ន្ធព្រះអាទិត្យផ្នែកខាងក្រៅមកទល់ពេលនេះវាបានក្លាយជាយានអវកាសដែលដំណើរការយូរបំផុតក្នុងប្រវត្តិសាស្ត្របន្ទាប់ពីធ្វើដំណើរអស់រយៈពេល41ឆ្នាំឥឡូវនេះ Voyager 1ស្ថិតនៅចម្ងាយ 21,000 លានគីឡូម៉ែត្រពីផែនដីហើយកំពុងហោះក្នុងល្បឿន 61,000 គីឡូម៉ែត្រក្នុង1ម៉ោងទោះបីវាជាវត្ថុដែលឆ្ងាយបំផុតពីផែនដីក៏ដោយក៏យើងនៅតែអាចតាក់ទងជាមួយវាបានជាប្រចាំប៉ុន្តែសំណួរសួរថាតើវាអាចទៅឆ្ងាយដល់ណាទៀតដើម្បីឆ្លើយសំណួរនេះយើងត្រូវយល់ពីរបៀបដែលវាផ្ញើទិន្នន័យ NASA ប្រើសញ្ញាកម្លាំង 20 គីឡូវ៉ាត់បាញ់ចេញពីផែនដីតាមរលកវិទ្យុវាត្រូវចំណាយពេលជិត 20 ម៉ោងទើបសញ្ញានោះទៅដល់អង្តែនរបស់ Voyager 1បើប្រៀបធៀបជាមួយយានទៅភពអង្គារគឺចំណាយពេលត្រឹមតែ 15 នាទីពេល Voyager 1ផ្ញើទិន្នន័យមកវិញវាប្រើកម្លាំងត្រឹមតែ 20 វ៉ាត់ស្មើនឹងអំពូលភ្លើងតូចមួយនៅពេលរលកសញ្ញានោះមកដល់ផែនដីវាក្លាយជាសញ្ញាដែលខ្សោយបំផុតសឹងតែរកមិនឃើញប៉ុន្តែដោយសារតែបច្ចេកវិទ្យា Deep Space Network ដែលមានអង្តែនយក្សទំហំ 70 ម៉ែត្រនៅជុំវិញពិភពលោកយើងនៅតែអាចស្ដាប់វាបានតាមពិតទៅបច្ចេកវិទ្យាបច្ចុប្បន្នយើងអាចតាក់ទងជាមួយវត្ថុឆ្ងាយរាប់ពាន់ឆ្នាំប៉ុន្តែបញ្ហារបស់ Voyager 1មិនមែនមកពីចម្ងាយទេគឺមកពីថាមពលវាប្រើប្រាស់ថាមពលនុយក្លេអ៊ែរដែលចុះខ្សោយទៅរាល់ថ្ងៃកាលពីឆ្នាំ 1990 គេបានបិទកាមេរ៉ារបស់វាចោលដើម្បីសន្សំសំចៃភ្លើងបន្ទាប់ពីវាថតរូប Pale Blue Dot ដែលបង្ហាញថាផែនដីយើងគ្រាន់តែជាចំណុចតូចមួយក្នុងមហាសមុទ្រចក្រវាឡបច្ចុប្បន្នឧបករណ៍វិទ្យាសាស្ត្ររបស់វានៅសល់តែ 4 ប៉ុណ្ណោះដែលដំណើរការក្នុងរយៈពេលប្រហែល 8 ឆ្នាំទៀតថាមពលនឹងអស់ទាំងស្រុងពេលនោះ Voyager 1នឹងផ្ញើទិន្នន័យចុងក្រោយបង្អស់របស់វារួចក៏រលត់សញ្ញាបាត់ខ្លួនទៅក្នុងភាពស្ងៀមស្ងាត់នៃទីអវកាសជារៀងរហូតសូមកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមអរគុណ